ជួយតើបើយើងចាយចាប់ពីសួរនៅពេលនេះខាងក្រុមជាតិរបស់យើងខ្ញុំយើងនឹងធ្វើការចាយចំណាយទៅកាន់បងប្អូនទាំងអស់គ្នាដែលរស់នៅភ្នំបាទអញ្ចឹងមុនពេលដែលយើងរៀបចំកម្មវិធីនេះយើងចាំមានចំណាប់អារម្មណ៍របស់គាត់បន្តិចសិនថាតើគាត់មានចំណាប់អារម្មណ៍បែបណាតោះឥឡូវទៅជួបមកគាត់ម្ដងអូនអរនេះមិនចេញទៅតាមដែរអូនតែចេញទៅតាមដែរនេះអារម្មណ៍ទាំងណានេះគឺតែខាងក្រុមនិស្សិតក៏ដូចជាស្ថាប័នផ្សេងៗក៏រៀបចំកម្មវិធីបែបខ្លះសប្បាយចិត្តកូនសប្បាយចិត្តណាស់សុខសบายកូនបងដេកបាទខ្ញុំថាចាំសុំទុកតាបងអូនចាំហៅតាទៅណាអីម៉ែទៅសុំស្រើគេជ្រុកស្រើគេនាំបានហៅចាអ្នកមានចាំឲ្យមានកម្មវិធីបែបនេះទៅកាន់ពូអ្នកវិញម្ដងទៀតដែរបានបានទេអាយុមកហើយសុំបាច់ដាច់ដាច់យើងក៏ស្គាល់ខ្ញុំមិនបាច់ទេ